ពេលព្រលឹមឡើងធ្វើចិត្តឲ្យស្រស់ឲ្យសប្បាយទលាប់មើលឬក៏ស្ដាប់រឿងដែលនាំឲ្យជ្រះថ្លាក្នុងចិត្តទើបមានសេរីសួស្តីអឺព្រោះខួរក្បាលយើងនេះឆាប់ជាប់នឹងរឿងដែលវាផ្ដោតបើយើងព្រលឹមឡើងទៅលាប់ឧទាហរណ៍ថាអ្នកខ្លះចូលចិត្តឯចាស់ចាស់ខ្វែងគុំព្រះព្រលឹមឡើងគាត់បានបន់នឹងព្រលឹមអត់ទាន់បានទៅវត្តទៅវាប៉ិនគាត់បានបន់បន់មានន័យថាសบายចិត្តមនុស្សមានបន់មនុស្សនឹងមានរាសីខ្ពស់តែណាមកណាបន់នឹងជួយឲ្យគេស្រឡាញ់គេចូលចិត្តការងារអីទៅមុខបានស្រួលប៉ិនបើផ្ទុយទៅវិញបឹងកូនក្មួយយាតញោមងើបឡើងស្ដាប់រឿងគេជេរគ្នាគេបញ្ចោគ្នាគិតរឿងអានេះនិយាយដើមអញអានោះខមមិនឌឺអញយកមិញអញ្ចឹងយើងប្រមូលសម្រាមយកមកទុកក្នុងខួរក្បាលអញ្ចឹងព្រលឹមឡើងយើងបានអពមង្គលទាំងព្រឹកតែម្ដងអាត្មានឹកឃើញទំនៀមទម្លាប់គេល្អបន្តិចបន្តិចយើងរៀនសូត្រពីគេចាស់យើងក៏មានទំនៀមទម្លាប់ល្អរបស់យើងដែរឧបមាថាយើងដាក់បាតឬក៏ព្រលឹមឡើងយើងថ្វាយគុំព្រះជម្រាបលាពុកម្ដាយមកធ្វើការអីចឹងទៅឬក៏ទៅរៀនចឹងទៅនៅស្រុកលង្កាមានទំនៀមទម្លាប់ល្ងាចគេនាំគ្នាទៅស្រោចទឹកដើមពូគេចូលចិត្តផ្សែងគុំចេតីផ្សែងគុំដើមពូបើនៅស្រុកភូមាគេទម្លាប់ដូរទឹកមួយកែវបូជាព្រះព្រលឹមឡើងគេមិនបានធ្វើអីបូជាព្រះគេដាក់ទឹកមួយកែវដែរនៅមុខព្រះអង្គហ្នឹងនៅស្រុកថៃយើងសុំលើកទៅជាទូទៅព្រលឹមឡើងគេទៅដាក់បាតដែរចឹងណាបងប្អូនគ្នាអញ្ចឹងយើងទៅលប់រៀនអីគេទាំងអស់គ្នារៀនធ្វើអីទាំងអស់គ្នារៀនធ្វើបន់នៅពេលព្រលឹមឡើងទើបមានសេរីសួស្តីជីវិតនឹងបានស្រស់ដូចផ្កាអញ្ចឹងដែលចង់លើកមកចំណុចដំបូងនឹងថាសូមឲ្យបងប្អូនទាំងអស់គ្នារៀនធ្វើបន់នៅពេលណានៅពេលព្រលឹមឡើងបើថាត្រូវស្ដាប់ធម៌សិនបើថាត្រូវធ្វើសមាធិដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូល2-3នាទីសិនយកបន់នឹងព្រលឹមបន់សមាធិបានបន់ច្រើនជាងដាក់បាតទៀតអញ្ចឹងណាបើយើងអត់មានពេលដាក់បាតរៀនធ្វើបន់សមាធិធ្វើឲ្យចិត្តរឹងប៉ាំងធ្វើឲ្យមុខស្រស់ធ្វើឲ្យសុខភាពល្អ